ព្រះប្រាប់ព្រះមាន
Lúc nhiều kia bay chiều bình lên.
រីនិមន្តទីប្រកាសលោកណាអមញ្ញាបរិច្ចប្រសាអមញ្ញាតាមសម្រាប់ចាក់ចេញទៅឆ្ងាយជាយុវលិនីនំវលមកពឹងប្រាបរមពុទ្ធីពុទ្ធីតានប្រអងជាប្រកាសគង់ហើយដើមណាមានប្រារីចារតីត្រៃកោគុណប្រមាណយល់បានមួយបំណងទៅផ្លាច់ចូលទៅកົບគួរត្រង់ព្រះប្រគុណពីតតតប្រកាយឆ້ອຍប្រាច់ឆ້ອຍសន្តប្រាកេសាហើយស្ដាច់ស້ອຍប្រាប្រយ៉ាតមានគូរូរួចស្ដាច់ដែលនីនីចិត្តទៅគង់នៅញាប្រារិយកំឡោអសេនាមាទួធៀងរាដែលត្រង់ព្រះចន្ទាពិចារណាអំពីរឿងការតែក្រំនោះឯងមកហើយការនោះទេវតាមចូលចិត្តឲ្យទទួលរៀងដំមកព្រះរាជកុមារដើម្បីព្រះអង្គទៅត្រង់មុខព្រះរាជអង្គមនុស្សផងយ៉ាងណៃក៏ពន់បានសាកសួរសេចក្តីនៃការចង់ចរៀងនាំព្រះរាជចាក់បន្ទរបន្ទរទៅជិតព្រះរាជវាំងក៏ព្រោះទៅមកតាមកំដៅចាក់ឲ្យផ្លេចផ្លាំងយ៉ាងស្រីយ៉ាងរកគ្នាឲ្យជាកុំបានសាសួរឲ្យដំដំណើរឯព្រាមក៏មកតាព្រះរាជកុមារដើម្បីចូលទៅដល់មុខព្រះរាជទៅសំដែងព្រះបរមមេស្ដាច់ត្រង់ព្រៃសង្ជ័យស្ដាច់ទៅស្ដាច់ពតព្រះបងយើងរត់
អ្នកនៃមានចាញ់ទំពីកែវប្រសាដល់មានទំនេះអោដល់ឆ្លងអោអោកាយាលោកមានពណ៌សម្បត្តិអោយោឆောင်းឆាយបីដូចជាទំបានដល់មានអ្នកថ្មីអាចនឹងបានយោយោក៏ចូលរៀបចាក់កុមារលៃកុមារដែរអ្នកជាត្រាមកតជាប្រកបដែលនឹងឯងបងគាត់ឲ្យអាចការនោះប្របានក្រុមត្រីសំចៃរីជាអិសូកាត់ព្រះអង្គសកលប្រារិយៈណតោណតាដោយនៅបានព្រះគាថាបីគាត់ត្រាច់ឲ្យពញុលើត្រាំប្រើអាមាត់មួយចិនទៅយកជញ្ជក់ព្រៀមចាស់ចារិយជាញាអត្ថកាឲ្យយកព្រះរាជកុមារទាំងពីរចូលមកថ្វាយព្រះអង្គជាប្រញាប់ស្ដន់មកអាមាត់ស្ដាប់ព្រះរាជបញ្ជាឲ្យគំនងឲ្យក៏រត់ចេញទៅចាំយកព្រះមង្គលព្រះរាជចាក់គុកមកមកថ្វាយដោយនៅព្រះព្រះបរមព្រះរាជឲ្យប្របាទក្រុមព្រៃសំជ័យកាលាបានព្រះចាំចារៀងមកដល់ហើយព្រះអង្គគង់ឲ្យអាមានវិញតែណាតំណាងឡើយព្រះអង្គត្រាគំនងគាត់អោបែបប្រអត់ប្រកតតូនជាបានព្រះគេថាតូនជាថាអើព្រះអើយអញចង់ដឹកទៅទៅអញចង់ទៅព្រះស្ដែងព្រះអញជាគុណគុណរបស់សារអ្នកស្នងក្នុងទៀនចូលព្រះស្ដែងប្រាប់ឯងអត់បានទៅតែដល់នៅពុតគុំសាររីអាគមារឯកុមារានេះតើព្រះមានបានមកអំពីថាមឯណាឡើយលោកមកប្រមាណថ្ងៃហើយគឺបានដល់ជាជាសន្តរៈមកមករីនេះថាព្រះចូលប្រស្ថានប្រាប់ឯងតាមពុតជញ្ជក់លើហើយក៏មិនខ្លាញ់ខ្លាញ់ក៏អាចដឹកស្ងៀមបានហើយហើយត្រាប់ទូស្នងរាលេងថាបងប្អូនព្រមភូមិប្របាទនិរិទ្ធត្រីទេវមហារិទ្ធឆ្នាំថ្លៃប្រសាអមចាំលោកហើយរីអែប្រាប់រិទ្ធកុមារទាំងពីរនេះគឺប្របាទត្រីវេសន្តរព្រះអង្គទ្រង់ព្រមសភាឲ្យទីមកក្នុងតាជីដែលព្រះអង្គមានព្រះរាជចារណតីរអើតំអ្នកតានឹងទៅយកព្រះប្រាជ្ញាសារពេជ្រមានមានការទទួលព្រះរាជទានខាងខ្ញុំតាជីនាំមកបាន15ថ្ងៃហើយតាចាស់ទើបមហាសន្តរថាអឺតាជីអើយចូលឆ្លើយវិញទៀតមើលដូចអញចូលគំតំធម្មតាប្រវៃនៃសត្វខ្ញុំនៅអ្នកតំណតាទាំងឡាយនៅមានអាបត្រាបត្រៃទុកស្មើនឹងជីវិតដូចបេះគោទឹកកាត់ឲ្យជាទៀងក៏ច្រើនបានឬមួយព្រៀមទុកដកដល់នៅវាចាឯណា
ទៅជាទៀនយោជាពងតែមានផ្លែកត្រូវស្ដែងជាអស្ចារ្យបីបើទៅឆ្លងតើព្រះស្ដែងខ្ញុំយកអ្វីមកជាបន្ទាល់ថាស្ដែងអត់អស់មកត្រូវគេជឿជាក់ប្រកបមកមើលថាព្រាមជំជួសត្រាបង្គំទៅត្រាមកគាត់អំញាំតាមតែក្រុមរាមមេតាបណៃតែដែរចាំលីខ្ញុំមិនដឹងបាននឹងគិតតែដោយនៅគុតគុំមុនតាដល់ព្រះអង្គគង់នៅព្រៃឆ្ងាយក្នុងប្រវាងសំទៀនគុំចេះតែនៅក្រុមរាមមេតាអជាស្រីឯសំបានព្រះវេសន្តរពុទ្ធិវងព្រះអង្គតែជាទីគង់ពញ្ញាក្នុងមនុស្សស្ងតោចាលោកបាទគង់ទាំងឡាយដល់គង់រត់ទី1សំទៀនដោយគង់តមតតាគោរីអស្ដសានគង់ទាំងឡាយក៏តែងតែអាស្រ័យព្រះអង្គក៏មាននៅព្រះគុណជាអោបជាបរាព្រះជាបឋមបារម្ភស្ដាប់ឥតមានអ្នកណាមកស្មាននឹងព្រះអង្គបានទើបព្រះរាជចក្រទៀងព្រះរាជកុមារទាំងពីរឲ្យមកខ្ញុំព្រះអង្គដោយនៅបន្ទប់ខ្លួនឡើយតាមថាក្រុមព្រះមេត្តាករណាបណ្ដៃខ្ញុំតាជីចាំចារៀនយើងតាមគ្នានេះអូកាលោអស់ទាំងឡាយបានផងបានបានស្ដាប់ជំជក់ព្រាមនោះបានស្ដាប់ជំជក់ព្រាមផងតាដោយកំឡើតែក្តីយកព្រះមហាវេសន្តរជាបន្ទាល់ថាស្ដីក៏ចូលគន់គុំតាទៅប្រងញើថាហើយអស់អ្នកទទួលកំតាលើទីចៃជាតតតារៈអ្នកមកជួបជុំគ្នានៅនាថាងនេះយ៉ាងប្រឡាំងតើអ្នកទាំងពួងញ៉ាំយកលើតែតែបើផ្នែកក្រុមចូលអ្នកពិនិត្យចាលាដំណើរតែក្តីផ្នែកប្រមាណព្រះវេសន្តរព្រះអង្គធ្វើអង្គកម្មគំតាមរងៃប្របីនៃអំពីបុរាណយើងមកការអំពីមុនគំរងបានជាវិស័យមុននេះនៅថ្ងៃប្របាទស្រីចៃចេញដល់តារៈនគរតារៈសម្បត្តិស្ដាច់គងកាន់តម្រៃបច្ច័យល្អប្រការជាជាទីទាំងសម្រាប់ព្រះតកោមោរិទ្ធិនេះឲ្យទៅជាទៀនទៅបានគេក្រែងក្រោមអស់ទាំងព្រះនគរតើនៅអាណាថាក្នុងព្រៃទូរថាអូអាកាយអ្វីតែនឹងមានពុំដឹងស្ដាយគង់ទាំងពីរនោះឡើយក្នុងគិតរំលៃឯព្រះអតីតគួរអាណាក៏យកមកឲ្យទៀនទៅចំណាំនោះឯក៏ដើរប្របីនៅស្ដាំតាមនោះមានចិត្តកាត់សន្តិធម៌ជាទៀងក៏មានតែអស់លើរៀនចាត់ជាងរដាស់តែតម្លៃអស់ខ្ញុំរកក្នុងព្រៃទ្រង់សពីធផងទាំងឡាយ
ព្រះអង្គប្រឡាយនៅពាក្យ
សត្រាជារិទ្ធិបន្ទោទាំង